លើកមុនខ្ញុំបានប្រាប់អំពីថាប្រព័ន្ធការពាររាងកាយមានតួនាទីច្រើនប៉ុន្តែតួនាទី4ដែលជាតួនាទីសំខាន់ខ្លាំងហើយយើងគួរតែចងចាំយកចិត្តទុកដាក់អញ្ចឹងទី1ប្រព័ន្ធការពាររាងកាយហ្នឹងគឺសម្លាប់មេរោគទី2បន្សាបជាតិពុលទី3ជួសជុលរាងកាយទី4សម្លាប់កោសិកាមហារីកអញ្ចឹង4ហ្នឹងបើសិនជាយើងគិតថាវាសំខាន់គឺសំខាន់ខ្លាំងណាស់ទៅហើយយើងមិនចាំបាច់គិតអំពីតួនាទីដទៃទៀតក៏គ្រប់គ្រាន់សម្រាប់ឲ្យយើងយកចិត្តទុកដាក់ថែរក្សាការពារប្រព័ន្ធការពាររាងកាយដែរយើងលំអិតពីចំណុចទី1ថាប្រព័ន្ធការពារជាអ្នកសម្លាប់មេរោគឧទាហរណ៍ដូចជាយើងមានមេរោគអ្វីមួយចូលទៅឥឡូវនេះកំពុងតែមានមេរោគកូវីដអញ្ចឹងពេលមេរោគកូវីដចូលទៅគឺប្រព័ន្ធការពាររាងកាយរបស់យើងនឹងទី1ចាប់ផ្ដើមប្រតិបត្តិការដើម្បីរៀបចំសម្រាប់មេរោគកូវីដអញ្ចឹងគេមានប្រព័ន្ធការពាររាងកាយដែលខ្ញុំបានរំលឹកពីថ្ងៃមុនហ្នឹងមានប្រព័ន្ធជួរមុខគេហៅ innate immune response គឺមានន័យថាកើតមកមានប្រព័ន្ធនឹងស្រាប់នៅជួរមុខតែម្ដងហើយប្រព័ន្ធជួរមុខហ្នឹងផ្ដល់ព័ត៌មានទៅប្រព័ន្ធទី2ហើយផ្ដល់ព័ត៌មានទៅរាងកាយគ្រប់កន្លែងទាំងអស់ឲ្យរៀបចំបិទការពារកុំឲ្យមានមេរោគកូវីដចូលជាពិសេសមេរោគកូវីដចូលតាមរយៈច្រកមួយ ACE2 inhibitor អាច្រកហ្នឹងគឺយើងប្រាប់ពីលើទៅថាឲ្យបិទច្រកហ្នឹងដើម្បីកុំឲ្យវាចូលទៅដល់ក្នុងសួតកុំឲ្យចូលទៅដល់ក្នុងប្រព័ន្ធឈាមរត់ទៅដល់បេះដូងទៅដល់ក្រពះដល់ពោះវៀនឬក៏ខួរក្បាលព្រោះវាជាប្រព័ន្ធដែលគនត្រូលសំខាន់ដែលគ្រប់គ្រងតួនាទីសំខាន់សម្រាប់ការរស់រានមានជីវិតរបស់យើងហើយអញ្ចឹងទី1គឺពពួកគ្រាប់ឈាមសដែលគេហៅ dendritic cells ឬ natural killer NK cells អញ្ចឹងអានឹងសិតតែពាក្យបច្ចេកទេសឯងប៉ុន្តែឲ្យយើងដឹងថាវាមានគ្រាប់ឈាមសជាច្រើនប្រភេទមកលេបមេរោគហើយកំទេចមេរោគចោលបើសិនជាប្រព័ន្ធយើងខ្លាំងពេលដែលលេបមេរោគគឺសម្លាប់មេរោគចោលបានតែបើប្រព័ន្ធយើងមិនខ្លាំងគឺមេរោគកូវីដហ្នឹងខ្ញុំបានប្រាប់តាំងពីខាងដើមវាជា retrovirus គឺវាមុជចូលទៅក្នុង DNA របស់យើងគ្រាប់ឈាមសរបស់យើងអាចคล้ายទៅជាអ្នកផលិតមេរោគកូវីដនឹងបើប្រព័ន្ធការពាររាងកាយយើងខ្លាំងសម្រាប់វាបានបើមិនខ្លាំងទេគឺវានៅទីនោះហើយវាបង្កជំងឺហើយពេលដែលគ្រាប់ឈាមសមួយផលិតមេរោគបានរាប់លានកូពីមានន័យថារាប់លានច្បាប់រាប់លានមេរោគអញ្ចឹងមេរោគដែលទើបនឹងផលិតថ្មីហ្នឹងវាចេញពីគ្រាប់ឈាមសទៅចេញពីកោសិកាភ្នាសរបស់យើងភ្នាសហ្នឹងគឺភ្នាសនៅក្នុងច្រមុះភ្នាសនៅក្នុងមាត់ក្នុងបំពង់កក្នុងផ្លូវដង្ហើមភ្នាសរបស់ក្រពះពោះវៀនភ្នាសរបស់សរសៃឈាមអញ្ចឹងពេលដែលវាចេញទៅគឺមានន័យថាភ្នាសកោសិកាយើងហ្នឹងវាផ្ទុះហើយបែកចេញសុទ្ធតែមេរោគទៅហើយអញ្ចឹងមេរោគដែលរាប់លានកូពីហ្នឹងវានឹងទៅចម្លងកោសិកាដទៃទៀតដែលនៅក្នុងខ្លួនរបស់យើងដូច្នេះមានពេលខ្លះតែមួយប្រព្រឹត្តភ្នែកគឺវារាតត្បាតពេញសួតរាលដាលដល់សរីរាង្គដទៃទៀតនឹងគឺក្នុងករណីដែលប្រព័ន្ធការពាររាងកាយរបស់យើងទី1ចុះខ្សោយហើយទី2ពេលដែលអត់ចុះខ្សោយទេក៏ប៉ុន្តែប្រព័ន្ធការពារធ្វើការខុសប្រក្រតីពេលដែលខុសប្រក្រតីគឺប្រព័ន្ធការពាររបស់យើងជាពិសេសអាជួរទី2នឹងវាផលិតជាតិគីមីច្រើនពេកគេហៅ cytokine storm ហើយនឹងជាតិគីមីដទៃទៀតដែលបង្កការរលាកហើយការរលាកគឺបង្កការហើមការខូចខាតអញ្ចឹងរលាកហើមខូចខាតបើវារលាកសួតហើមសួតខូចខាតសួតគឺមានន័យថាសួតមិនអាចបដូរខ្យល់អូស្មန်បានមានន័យថាមិនអាចប្រឡែងចោលអូស្មန်កាបូនិកដែលជាអូស្មန်ពុលឡើងខ្ពស់អត់បានទេគឺវាកើតទៅជាអាស៊ីតហើយយើងអាចនឹងដាច់ខ្យល់អញ្ចឹងយើងត្រូវប្រឡែងអូស្មန်កាបូនិកចោលហើយយើងត្រូវចាប់យកអុកស៊ីហ្សែនមកវិញអញ្ចឹងនឹងគឺជាតួនាទីរបស់សួតនៅពេលដែលភ្នាសកោសិកាវាបែកធ្លាយប្រព័ន្ធការពាររាងកាយរបស់យើងផលិតអុកម៉ូនប្រព័ន្ធការពាររាងកាយរបស់យើងផលិតជាតិគីមីច្រើនគេហៅ cytokine storms និងជាតិគីមីដទៃទៀតច្រើនខ្លាំងមែនទែនធ្វើឲ្យរលាកខ្លាំងដូច្នេះគឺយើងមានបញ្ហាមិនអាចចាប់ខ្យល់អុកស៊ីហ្សែនយកមកចិញ្ចឹមរាងកាយរបស់យើងបាននឹងជាឧទាហរណ៍ទី1ដែលសំខាន់ប៉ុន្តែការពិតរឿងហ្នឹងកើតឡើងចំពោះគ្រប់មេរោគទាំងអស់មិនថាជាផ្សិតមិនថាជាសត្វល្អិតជាបាក់តេរីជាព្រូនជាតេញ៉ាគឺប្រព័ន្ធការពាររាងកាយរបស់យើងគឺមាន2ជានិច្ចជាប្រចាំគឺប្រព័ន្ធជួរមុខនិងប្រព័ន្ធទី2គឺប្រព័ន្ធបន្ទាប់អញ្ចឹងទាំងពីរហ្នឹងគេសហការគ្នាសម្រាប់មេរោគប៉ុន្តែនៅពេលដែលប្រព័ន្ធការពាររាងកាយជួរទី1ខ្សោយជួរទី2អាចនឹងខ្សោយដែរហើយជួរទី2មិនត្រឹមតែខ្សោយទេជួនកាលខ្លះ
វាធ្វើការខុសប្រក្រតីគឺមានន័យថាធ្វើការខ្លាំងពេកវាធ្វើឲ្យរាងកាយរបស់យើងនឹងរងផលប៉ះពាល់រងការខូចខាតដោយសារប្រព័ន្ធការពាររាងកាយរបស់ខ្លួននឹងបញ្ចេញជាតិគីមីឲ្យរលាកនឹងច្រើនខ្លាំងពេកដូច្នេះបើប្រព័ន្ធការពាររាងកាយល្អទី1និងទី2សហការគ្នាគឺសម្រាប់មេរោគបានជោគជ័យឧទាហរណ៍ថាជំងឺផ្ដាសាយមួយចូលមកពី3ថ្ងៃជា5ថ្ងៃជា7ថ្ងៃជាយូរបំផុតគ្រុនឈាមក៏ដូចគ្នាតែនៅក្នុងករណីដែលប្រព័ន្ធការពាររាងកាយទាំងប្រព័ន្ធ innate ក៏ធ្វើការមិនល្អទាំងប្រព័ន្ធ adaptive មានន័យថាទាំងជួរមុខជួរក្រោយធ្វើការមិនល្អអញ្ចឹងហើយបានជាយើងមានផលប៉ះពាល់មានរងការគ្រោះថ្នាក់ដល់ជីវិតក៏មានហើយការបន្សាបជាតិពុលដូចគ្នាការបន្សាបជាតិពុលនឹងគឺមានជាតិគីមីពុលចូលទៅគឺប្រព័ន្ធរបស់យើងចាប់ផ្ដើមផ្ដល់ព័ត៌មានទី1ឲ្យយើងរលាកឧទាហរណ៍ថាឥឡូវជាតិគីមីចូលច្រមុះជាតិគីមីចូលច្រមុះហើយអញ្ចឹង mast cell កោសិកាពិសេសរបស់ប្រព័ន្ធការពាររាងកាយនឹងវានៅក្នុងភ្នាសច្រមុះភ្នាសប្រហោងមុខអញ្ចឹងវាផលិតជាតិគីមីធ្វើឲ្យវាហើមកុំឲ្យជាតិពុលនោះជ្រាបចូលទៅក្នុងកាន់តែជ្រៅហើយវាធ្វើឲ្យយើងកណ្ដាស់វាធ្វើឲ្យយើងហៀសម្បោរដើម្បីបញ្ចេញជាតិពុលនិងបញ្ចេញមេរោគមកក្រៅហើយយកពេលហ្នឹងបំបែកជាតិពុលចោលហើយរៀបចំប្រព័ន្ធខាងក្នុងដើម្បីកុំឲ្យខាងក្នុងរងផលប៉ះពាល់ដោយសារជាតិពុលមួយនឹងចូលទៅហើយដូច្នេះហើយបានជាយើងត្រូវការពារប្រព័ន្ធការពាររាងកាយបើមិនដូច្នោះទេយើងមិនអាចទប់ស្កាត់ជាមួយនឹងជាតិពុលបានជាតិពុលវាអាចជ្រៀតចូលទៅហើយបើជ្រៀតចូលទៅដល់ក្នុងខួរក្បាលទៅដល់ណាក៏មានបញ្ហាអញ្ចឹងយើងនិយាយអំពីជាតិពុលដែលចូលទៅមានបញ្ហាអ្វីដែលចូលរាល់ថ្ងៃជាប្រចាំគឺចូលតាមច្រមុះចូលតាមមាត់តាមទឹកតាមអាហារនោះហើយនឹងចូលតាមស្បែកអញ្ចឹងច្រកធំ3ខ្យល់ដកដង្ហើមចូលតាមច្រមុះទឹកនិងអាហារចូលតាមមាត់ហើយនឹងចូលតាមស្បែកអញ្ចឹងនៅពេលនោះហើយបានតែយើងឃើញថាប្រព័ន្ធការពាររាងកាយនៅផ្នែកសើភ្នាសខាងក្នុងហើយនិងស្បែកខាងក្រៅហ្នឹងគឺ 80% គឺគេបង្កប់ប្រព័ន្ធការពាររាងកាយនៅទីនោះហើយអញ្ចឹងហើយបានមានពេលខ្លះតើមានជាតិអីចូលមកឬក៏មូសខាំសម្អោចខាំបន្តិចបន្តួចមានជាតិពុលមានមេរោគចូលមកប៉ោងស្ទល់ប្រទាតអារមាស់គឺប្រព័ន្ធការពាររាងកាយនឹងវាបង្កឲ្យទៅជាអញ្ចឹងឲ្យវាប៉ោងអញ្ចឹងឲ្យវារលាកឲ្យវាហើមអញ្ចឹងដើម្បីកុំឲ្យទី1វាជ្រាបចូលទៅខាងក្នុងទី2យកពេលបំបែកចោលទី3យកពេលសម្លាប់មេរោគហើយទី4យកពេលវេលានឹងទៅប្រាប់ដំណឹងដល់ប្រព័ន្ធខាងក្នុងកោសិកាដទៃទៀតឲ្យត្រៀមខ្លួនហើយមានពេលខ្លះសុំជំនួយសុំពីខួរឆ្អឹងសុំពីថ្លើមសុំពីផាលពីលំពេងពីកូនកណ្ដុរផ្សេងនៅក្នុងរាងកាយរបស់យើងចឹងឯងបានមានពេលខ្លះពេលដែលគេកើតជំងឺផ្ដាសាយគេហាត់ប្រាណគេផឹកទឹកគេសម្រាកទៅហាត់ប្រាណឲ្យធូរបែកញើសឲ្យធូរណាពីព្រោះការបែកញើសក៏បញ្ចេញជាតិពុលរបស់មេរោគបានដែរហើយអញ្ចឹងនេះគឺជាឧទាហរណ៍ថាប្រព័ន្ធការពាររាងកាយនឹងវាធ្វើការបែបណាឥឡូវមួយទៀតជួសជុលរាងកាយដើម្បីមានការរលាកហើយជួសជុលបានក៏ប្រព័ន្ធការពាររាងកាយអ្នកផ្ដល់ព័ត៌មានឲ្យជួសជុលអ្នកផលិតបញ្ជូនព័ត៌មានទៅប្រាប់ថាឥឡូវនេះខ្ញុំត្រូវការប្រូតេអ៊ីនយកមកជួសជុលខ្ញុំត្រូវការជាតិរ៉ែយកមកជួសជុលត្រូវការអ្វីៗគ្រប់យ៉ាងត្រូវការផ្លាកែតដើម្បីកុំឲ្យហូរឈាមឧទាហរណ៍អញ្ចឹងគឺពេលហ្នឹងវាទាញមកគឺទាញមកជួសជុលកើតឡើងលឿនមែនតើមានពេលខ្លះការមុតកំបិតខ្លះត្រូវការពេល18ម៉ោងហើយសំបីតការវះកាត់ធំបើប្រព័ន្ធការពាររាងកាយល្អអាហារទ្រទ្រង់សម្រាប់យកទៅសាងសង់បានល្អវះកាត់ហើយ18ម៉ោងគឺគេសង់សរសៃឈាមថ្មីតគ្នារួចជាស្រេចនៅកន្លែងមុខដំណដែលគេវះកាត់ហើយដេហ្នឹងអញ្ចឹងត្រូវការពេល18ម៉ោងអ្នកខ្លះ2-3ថ្ងៃបានតបានហើយអ្នកខ្លះទៀតបើមានមេរោគនៅទីនោះហើយរាងកាយយើងខ្វះអាហារសាងសង់យើងមានតែស្ករធម្មពលខ្លាញ់ធម្មពលតែខ្វះអាសាងសង់តែអញ្ចឹងទៅវាធ្វើឲ្យការជួសជុលនឹងវាកើតឡើងយឺតឧទាហរណ៍ថាសង់សរសៃឈាមគេសង់បាន18ម៉ោងយើង72ម៉ោងបានសង់បានអញ្ចឹងទៅវាអាចរងផលប៉ះពាល់អាចរបួសនឹងនៅតែចេញឈាមឧទាហរណ៍អញ្ចឹងហើយនៅពេលដែលសង់សរសៃឈាមអត់បានគឺមានន័យថាកោសិកាក្រសាសដោយសារអត់មានឈាមអត់មានសរសៃឈាមមានន័យថាអត់មានផ្លូវដឹកជញ្ជូនអាហារយកទៅសាងសង់បន្ថែមឲ្យសះលឿនទេដូចយើងដាច់ស្ពាននៅតែដាច់ដដែលហើយនៅពេលដែលសរសៃឈាមធ្វើយឺតកោសិកាអត់អាហារងាប់រលួយនៅពេលដែលរលួយពេលខ្លះខ្ទុះពេលខ្លះរលួយតែម្ដងអញ្ចឹងពេលដែលរលួយគឺคล้ายជាចំណីរបស់មេរោគអញ្ចឹងមេរោគដុះលើនឹងកាន់តែច្រើនទៅអញ្ចឹងនឹងគេហៅប្រព័ន្ធការពាររាងកាយខ្សោយបើប្រព័ន្ធការពាររាងកាយខ្លាំងពេលដែលមុតរបួសពេលខ្លះគេយកអាចគោទៅបិទការពីចំនួនដើមមិនសួរថៃបានអញ្ចឹងនឹងវាមានមីក្រូបល្អអ្នកខ្លះយកផុកទៅបិទនោះមានមីក្រូបល្អ
អញ្ចឹងទៅពេលដាក់ចូលទៅហ្នឹងវាផលិតជាតិគីមីខ្លះដើម្បីសម្លាប់មេរោគដទៃទៀតមេរោគអាក្រក់ហ្នឹងកុំឲ្យដុះហើយកុំឲ្យបង្កខ្ទុះហើយវាក៏ចេះផលិតអង់ស៊ីមហើយអង់ស៊ីមហ្នឹងកាត់អីគេអង់ស៊ីមហ្នឹងកាត់កោសិកាខ្ទុះកោសិការលួយវាស៊ីវាកាត់ដូច្នេះឆាប់សះប៉ុន្តែខ្ញុំមិនមែននិយាយថាឲ្យយើងទៅបិទអាចគោឲ្យទៅបិទភក់ដូចកាលពីចំនួនដើមទេគ្រាន់តែចង់ឧទាហរណ៍ប្រាប់ទេថាឲ្យតែប្រព័ន្ធការពាររាងកាយល្អគឺរបួសយើងងាយសះយើងឧទាហរណ៍យើងមុតកំបិតហូរឈាមមិនទាំងបានទៅពេទ្យមិនទាំងបានប៉ង់ស៊ីម៉ង់ឬក៏ញ៉ាំថ្នាំសះអីផងស្រាប់តែស្អែកឡើងរបួសហ្នឹងវាសះបាត់វាឈប់ហូរឈាមហើយមួយរយៈក្រោយមក 4-5 ថ្ងៃទៅមួយអាទិត្យក្រោយមកយើងរកតែស្លាកស្នាមមិនទាំងឃើញផងពេលមុតកំបិតនៅលើម្រាមដៃឧទាហរណ៍អញ្ចឹងវាការពារកុំឲ្យមេរោគដុះផងវាធ្វើម៉េចឲ្យយើងឆាប់ជាសះស្បើយគឺទាញយកមកបញ្ចេញជាតិគីមីទាញផ្ដល់ព័ត៌មានទាញយកអាហារយកមកសាងសង់ទាញឈាមសយកមកការពារកុំឲ្យមេរោគចូលដូច្នេះឆាប់សះណាស់កោសិកាមហារីកគឺតើកាលណាប្រព័ន្ធការពាររាងកាយយើងឃើញគឺលេបកោសិកាមហារីកកុំតិចវាចោលយកទៅចាក់ចោលតាមទឹកនោមអញ្ចឹងទៅឆែកនៅក្នុងទឹកនោមឃើញគ្រប់មនុស្សទាំងអស់ជារៀងរាល់ថ្ងៃឃើញកំតិចកំទីកោសិកាមហារីកនៅក្នុងទឹកនោមមិនមានមនុស្សណាម្នាក់ដែលអត់មានកោសិកាមហារីកចាក់ចោលតាមទឹកនោមទេកោសិកាមហារីកគឺជាកោសិកាដែលវាបំលែងខ្លួនវាមិនមែនជាកោសិការបស់មនុស្សយើងបំពេញតួនាទីយើងទៀតទេឧទាហរណ៍កោសិកាពោះវៀនគឺជាមហារីកពោះវៀនអញ្ចឹងអានឹងប្រព័ន្ធការពាររាងកាយសម្រាប់វាចោលហើយកំតិចកំទីរបស់វាចាក់ចោលតាមលាមកខ្លះចាក់ចោលតាមទឹកនោមខ្លះជាប្រចាំរាល់ថ្ងៃគ្រប់មនុស្សទាំងអស់គឺមានកោសិកាបំលែងពេលក្របឈាមសទៅឃើញដឹងថាអានេះគឺជាកោសិកាដែលមិនមែនកោសិកាខ្ញុំទេទុកវាតិចទៀតវាកើតទៅជាដុំមហារីកហើយអញ្ចឹងនឹងគឺជាអ្វីដែលខ្ញុំរៀបរាប់ត្រួសអំពីតួនាទីរបស់ប្រព័ន្ធការពាររាងកាយហើយដើម្បីការពារប្រព័ន្ធការពាររាងកាយដែលល្អបំផុតដែលខ្ញុំទើបនឹងសម្ភាសថ្មីនោះគឺកុំធ្វើបាបប្រព័ន្ធការពាររាងកាយហើយផ្ដល់អាហារគ្រប់គ្រាន់ទ្រទ្រង់ប្រព័ន្ធការពាររាងកាយដែលកុំធ្វើបាបប្រព័ន្ធការពាររាងកាយនឹងឧទាហរណ៍ថាកុំញ៉ាំស្ករនឹងវាធ្វើឲ្យស្អិតប្រព័ន្ធការពាររាងកាយនឹងធ្វើការអត់កើតដោយតាយើងមើល A1C ពេលយើងឡើងជាតិស្ករគេថាជាតិស្ករនឹងស្អិតជាប់ក្របឈាមក្រហមគេហៅ hemoglobin A1C អញ្ចឹងវាស្អិតឈាមសក៏បានដែរមិនមែនស្អិតតែឈាមក្រហមទេគឺស្អិតឈាមសទៀតហើយនៅពេលដែលស្អិតឈាមសគឺធ្វើឲ្យប្រព័ន្ធការពាររាងកាយនឹងជាឈាមសនឹងធ្វើការមិនកើតហើយត្រូវបានមេរោគចាប់ស៊ីស្ករនោះស៊ីទាំងក្របឈាមសយើងដែរព្រោះក្របឈាមសគឺជាឈាមអញ្ចឹងវាជាចំណីមួយដ៏ល្អបំផុតសម្រាប់យកទៅចិញ្ចឹមមេរោគនៅពេលវាងាប់បើឈាមសនៅរស់អាចសម្លាប់មេរោគបានឈាមសស្លាប់គឺคล้ายទៅជាខ្ទុះគឺមេរោគស៊ីជួនកាលងាប់ទាំងពីរនាក់នឹងក៏ហៅខ្ទុះដែរហើយមានពេលខ្លះអាស្ករនឹងវាស្អិតជាប់អាល់ប៊ូមីនតោះស្អិតជាប់អាល់ប៊ូមីនគឺជាអ្នកដឹកជញ្ជូនកាកសំណល់ផ្សេងនៅពេលដែលឈាមសសម្រាប់មេរោគហើយឬក៏មានពេលខ្លះបែកក្របឈាមក្រហមអីហើយអញ្ចឹងគឺវាសល់ជាតិពុលច្រើននៅក្នុងឈាមអញ្ចឹងអាល់ប៊ូមីននឹងអ្នកចាប់ចងឲ្យដឹកជញ្ជូនមិនមែនដឹកតែក្របឈាមក្រហមដែលបែកទេដឹកជាតិគីមីផ្សេងដែរជាពិសេសដឹកអាណាពុលដែរអញ្ចឹងដឹកយកទៅចាក់ចោលដើម្បីកុំឲ្យយើងពុលអញ្ចឹងនៅពេលដែលឈាមសស្អិតជាប់អាល់ប៊ូមីនមានមែនតែធ្វើការមិនកើតអញ្ចឹងធ្វើឲ្យមនុស្សហើមអីគេហើមផ្លូវនិងហើមឧទាហរណ៍ហើយអញ្ចឹងខ្ញុំរៀបរាប់សារឡើងវិញនឹងត្រួសប៉ុណ្ណឹងមួយទៀតខ្ញុំបាននិយាយថាអ្វីដែលធ្វើឲ្យប៉ះពាល់ប្រព័ន្ធការពាររាងកាយខ្លាំងជាងគេគឺផ្សិតដែលដុះក្នុងបរិស្ថានដុះក្នុងបន្ទប់ទឹកអ្នកខ្លះដុះក្នុងមាត់ដុះក្នុងថ្ពាល់ក្នុងមាត់លើថ្ពាល់លើច្រមុះលើស្បែកកាត់ភ្លឺកាត់ស្រែងកាត់អង្គែក្បាលនោះគេហៅផ្សិតដុះផ្សិតកញ្ចក់ទៀតនោះចាហ្នឹងគឺពពួកផ្សិតជួនកាលដុះក្នុងប្រហោងឆ្អឹងមុខគឺដុះក្នុងគេហៅ sinus គឺកើតជំងឺ sinusitis ហើយគេរកឃើញមនុស្សដែលកើតជំងឺរលាកប្រហោងឆ្អឹងមុខគេហៅ sinusitis រយៈពេលច្រើនឆ្នាំរ៉ាំរ៉ៃមិនចេះបាត់នោះ93% គឺមានដុះផ្សិតនៅក្នុងនោះជាច្រើនប្រភេទអាផ្សិតដែលដុះដូចយើងដុះនៅក្នុងបន្ទប់មួយដែលយើងអត់បានប្រើប្រាស់យូរយើងបិទទ្វារចោលឬមួយក៏ដុះលើជញ្ជាំងផ្ទះលើរបងដែលនៅហាលភ្លៀងហាលខ្យល់យូរវាចាស់ទៅវាដុះផ្សិតពណ៌ខ្មៅពណ៌ប្រផេះហ្នឹងគឺអាពពួកហ្នឹងអាចទៅដុះនៅក្នុងប្រហោងឆ្អឹងមុខយើងពីព្រោះលំអងរបស់ពពួកផ្សិតទាំងអស់ហ្នឹងវានៅក្នុងខ្យល់ជាពិសេសពេលដែលយើងចូលចិត្តបោសផ្ទះយើងអត់ដាក់ទឹកជូតគឺយើងបោសឲ្យបានជូតអញ្ចឹងពេលដែលយើងបោសវាហុយអញ្ចឹងពេលយើងដកដង្ហើមចូលទៅវាដុះកើតកូនកើតចៅនៅក្នុងប្រហោងឆ្អឹងមុខរបស់យើងជាហេតុធ្វើឲ្យយើង allergy ផងរលាកផងហើយនៅពេលដែលមានផ្សិតដុះធ្វើឲ្យប្រព័ន្ធការពាររាងកាយខ្សោយអញ្ចឹងបាក់តេរីដុះពីលើពេលដែលបាក់តេរីដុះពីលើទៅញ៉ាំថ្នាំផ្សះបានធូរតែអត់ជាទេ
គឺផ្សិតនៅដដែលហើយកាន់តែច្រើនទៅហើយផ្សិតហ្នឹងវាចេះចិញ្ចឹមអាបាក់តេរីហ្នឹងទៅទៀតអញ្ចឹងទី1ប្រព័ន្ធការពាររាងកាយធ្លាក់ចុះបាក់តេរីងាយនឹងដុះហើយមានគេចិញ្ចឹមមានគេការពារទៀតដល់អញ្ចឹងទៅយើងអាចនឹងមានបញ្ហាមានន័យថាយើងអាចនឹងរលាកប្រហោងឆ្អឹងមុខរលាកចំមុះរ៉ាំរ៉ៃឬក៏អាឡែហ្ស៊ីរ៉ាំរ៉ៃលោកស្រីជាអំណត់ក្រែងប្រព័ន្ធការពាររាងកាយវាអាចសម្លាប់មេរោគអញ្ចឹងហេតុអីផ្សិតវាមិនអាចចាប់បានតាមធម្មតាពេលចូលល្មមវាអាចកម្ចាត់បានប៉ុន្តែនៅពេលដែលចូលច្រើនពេកពេលដែលចូលច្រើនពេកមានពេលខ្លះមិនមែនចូលផ្សិតនឹងទៅទៀតគឺចូលជាតិគីមីរបស់ផ្សិតវាតូចចំណែកគីមីរបស់ផ្សិតដែលផ្សិតវាផលិតនោះវាហុយក្នុងខ្យល់នឹងវា50ដងតូចជាងអាលំអងរបស់ផ្សិតនឹងទៅទៀតអញ្ចឹងពេលដែលវាចូលទៅច្រើនគឺវាធ្វើឲ្យប្រព័ន្ធការពាររាងកាយនឹងមិនអាចធ្វើការបានឬក៏ធ្វើការមិនគ្រប់ចំនួនអញ្ចឹងដំបូងបង្អស់គឺជាតិគីមីរបស់វាដែលហុយចូលទៅក្នុងធូលីដីក្នុងការបោសផ្ទះឬក៏វាហុយពេញខ្យល់នៅក្នុងបន្ទប់ដែលយើងអត់ដឹងទេយើងបិទទ្វារបង្អួចអត់មានខ្យល់ចេញចូលអ្នកខ្លះបិទបង្អួចព្រោះខ្លាចធូលីដីហុយចូលដល់ពេលអញ្ចឹងអាជាតិពុលរបស់ផ្សិតគឺកាន់តែខ្ពស់ទៅអញ្ចឹងវាធ្វើឲ្យប្រព័ន្ធការពាររាងកាយយើងចុះខ្សោយអញ្ចឹងអាឡែហ្ស៊ីផងហើយមេរោគដតៃទៀតដុសផងអញ្ចឹងដំបូងគឺជាតិគីមីរបស់ផ្សិតគេហៅថា mycotoxin ប៉ុន្តែគ្រាន់តែថា mycotoxin ហ្នឹងមនុស្សប្រមាណជា 70% ទៅ 80% គាត់អត់ទាន់អីទេគាត់អត់ឈឺទេឬមួយក៏គាត់មិនទាន់ដឹងខ្លួនថាគាត់ឈឺមិនដូចមនុស្ស 20% ខ្លះដែលគាត់ឲ្យតប៉ះគឺគាត់ឈឺធ្ងន់ដំបូងអាចមិនទាន់ឈឺធ្ងន់តែយូរទៅឈឺធ្ងន់រហូតដល់មើលឡើងជាហើយរោគសញ្ញានៅដដែលគ្រាន់តែថាអ្នកជំងឺឈឺមែនតែនៅរ៉ាំរ៉ៃនៅនឹងណាមើលជុលឬមិនជុលដូរពេទ្យ2 3ក៏នៅនឹងមានន័យថាគាត់អត់ស្លាប់ទេគឺគាត់នៅតែរស់អញ្ចឹងគ្រាន់តែថាគាត់ឈឺរ៉ាំរ៉ៃអញ្ចឹងអានឹងដំបូងគឺមកអំពីជាតិគីមីពុលរបស់ផ្សិតអញ្ចឹងធ្វើឲ្យប្រព័ន្ធការពាររាងកាយចុះខ្សោយអញ្ចឹងមិនអាចសម្លាប់ផ្សិតបានអញ្ចឹងផ្សិតចូលទៅវាដុះច្រើនពេលដែលផ្សិតដុះគឺវាមានលំអងរបស់វាលំអងច្រើនណាស់ហើយលំអងនឹងផ្សិតមួយបង្កើតបានរាប់ពាន់ទៅរាប់លានដល់ពេលអញ្ចឹងវាដុះកាន់តែច្រើនហើយកន្លែងដែលដុះបានកាន់តែស្រួលនឹងទី1សើមទី2ក្តៅអ៊ុនទី3ងងឹតទី4សម្បូរអាហារព្រោះនៅទីនោះជាសាច់របស់មនុស្សមានស្ករមានអីទៀតមានសម្បោរមានអីទៀតណាមានហើយកោសិកាដែលរបកទៅកោសិកាចាស់នៅក្នុងភ្នាសហ្នឹងវារបកវាងាប់អីទៅអញ្ចឹងនោះវាសម្បូរអាហារទៀតអញ្ចឹងគិតមើលមានលក្ខខណ្ឌប្រកបគ្រប់យ៉ាងដែលឲ្យផ្សិតហ្នឹងដុះនៅក្នុងប្រហោងឆ្អឹងមុខប្រហោងច្រមុះបានហើយចាប់ពីនោះទៅគឺប្រព័ន្ធការពាររាងកាយរាលដល់បំពង់ករាលដល់ផ្លូវដង្ហើមរាលដល់ពិសេសបំពង់សម្លេងហើយមានពេលខ្លះទៀតធ្វើឲ្យមានបញ្ហាដល់ក្រពេញទីរ៉ូអ៊ីតមានពេលខ្លះទៀតធ្វើឲ្យមានបញ្ហាដល់ក្រពេញ pituitary របស់ខួរក្បាលហើយជាតិពុលចេះទៅយើងមានវិញ្ញាណទាំងប្រមាណគឺវាទៅទាំងប៉ុណ្ណឹងទីបំផុតមានពេលខ្លះយើងគេងអត់លក់យើងកើតជំងឺផ្លូវចិត្តយើងអស់កម្លាំងលហិតលហៃរ៉ាំរ៉ៃយើងឈឺក្បាលរហូតយើងអស់កម្លាំងហើយយើងមិនសូវមានប្រាជ្ញារាងកាយរបស់យើងបាត់ភាពរហ័សរហួនប្រាជ្ញាស្មារតីយើងបាត់ភាពរឹងប៉ឹងបាត់ភាពវៃឆ្លាតប្រព័ន្ធការពាររាងកាយរបស់យើងវាហាក់បីដូចជាកងទ័ពមួយឬក៏មេទ័ពពូកែម្នាក់ចុះអញ្ចឹងវាគិតទៅពីវាយសត្រូវដំបូងចូលមក10នាក់ងាប់10នាក់ចូលមក10ទៀតងាប់10ទៀតយូចូលម្ដង100យូចូលម្ដង1000អញ្ចឹងទោះបីជាគាត់ប្រកែកាប់យ៉ាងណាប្រកែបាញ់យ៉ាងណាក៏គាត់អស់មានកម្លាំងអរគុណលោកស្រីវិជ្ជបណ្ឌិតដោយសារតាមប្រសាសន៍របស់លោកស្រីវិជ្ជបណ្ឌិតហើយតាមពិតទៅម្នាក់អត់ដែលដឹងថាផ្សិតហ្នឹងនៅកន្លែងណាមួយទេហើយតាមភាសារបស់លោកស្រីវិជ្ជបណ្ឌិតក៏បានបញ្ជាក់រួចដែរហើយថាផ្សិតកន្លែងខ្លះយើងមើលអត់ឃើញត្រង់ចំណុចនេះនាងខ្ញុំសូមជម្រាបសួរលោកស្រីវិជ្ជបណ្ឌិតនិងក៏សូមការណែនាំពីលោកស្រីវិជ្ជបណ្ឌិតអាចជម្រាបបានទេអំពីវិធីសាស្ត្រក្នុងការព្យាបាលជំងឺផ្សិតហ្នឹងចា៎មួយទៀតផ្សិតគឺយើងងាយដឹងមានពេលខ្លះយើងមើលអត់ឃើញនឹងភ្នែកទទេទេអញ្ចឹងខ្ញុំជាទូទៅខ្ញុំបៀកថ្ពាល់បៀកអណ្ដាតជួនកាលឲ្យញើសសម្បោរហើយយកវាទៅចិញ្ចឹមតើមានដុះផ្សិតឬអត់ហើយផ្សិតប្រភេទអីពណ៌អីរូបភាពដូចអីគេណាជួនកាលជា Aspergillus ចេញមកគឺខ្មៅជុកហើយមានព្រុយតែ5ថ្ងៃទេហើយអានោះទី1 allergy ខ្លាំងហើយទី2អ្នកខ្លះអាចមានបញ្ហាសួតគឺទៅថតសួតមើលអត់ឃើញវានៅតិចដល់ពេលមើលអត់ឃើញអញ្ចឹងគាត់ស្មានថាគាត់អត់រលាកសួតហើយអញ្ចឹងគេថតហ្នឹងអត់ឃើញដូចរបេងក៏មិនដូចមហារីកក៏មិនដូចអីទៀតក៏អត់ឃើញតាមតែរបៀបថាឥឡូវទឹករងៃរបស់សួតស្ទះ
ឃើញសរសៃទឹករងៃរវាមឡើងសសព្រុសហើយអញ្ចឹងតាមធម្មតាគេអត់ដឹងមូលហេតុអីទេតែការពិតអាហ្នឹងអាចជាផ្សិតធ្វើឲ្យស្ទះប្រព័ន្ធទឹករងៃមានពេលខ្លះគ្រាន់តែលំហាត់ប្រាណដកដង្ហើមក៏គ្រាន់បើដែរហើយពេលដែលគេញ៉ាំថ្នាំផ្សិតបើសិនជាយើងព្យាបាលទី1រយៈពេលវែងទី2ត្រូវមើលមុខងារថ្លើមមុខងារតម្រងនោមពីព្រោះវាអាចនឹងមានផលប៉ះពាល់ហើយបើសិនជាមិនមានផលប៉ះពាល់ទេគឺគេដាក់យ៉ាងណា2អាទិត្យដែរហើយគេត្រូវឆ្លាស់មុខគ្នាហើយតាមធម្មតាថ្នាំផ្សិតប្រភេទខ្លះអត់ជ្រាបចូលក្នុងឈាមទេនៅតែក្នុងពោះវៀនប៉ុន្តែជាទូទៅនៅពេលដែលយើងទម្លាក់ចំនួនផ្សិតនៅក្នុងពោះវៀនគឺចំនួនផ្សិតនៅកន្លែងដទៃទៀតជាទូទៅតែងតែធ្លាក់ដោយសារពេលដែលទម្លាក់នៅក្នុងពោះវៀនគឺពោះវៀននឹងប្រព័ន្ធការពាររាងកាយនៅនឹងច្រើនអញ្ចឹងប្រព័ន្ធការពាររាងកាយវាមិនរវល់អញ្ចឹងវាទៅសម្លាប់អានៅក្នុងសួតអានៅក្នុងបំពង់កនៅក្នុងច្រមុះអញ្ចឹងមានពេលខ្លះគ្រាន់តែដាក់ដើម្បីទម្លាក់នៅក្នុងមាត់ក្នុងមាត់ហ្នឹងយើងបៀកពីអណ្ដាតពីថ្ពាល់ទៅយើងឃើញដុសឡើងសសព្រុសមូលគេហៅកាន់ឌីដាហើយមានពេលខ្លះទៀតបៀកពីគូតបាត់ជើងធំក៏ដុសឡើងសសព្រុសទៀតអញ្ចឹងពេលដែលទម្លាក់អានៅក្នុងបំពង់រំលាយអាហារទៅអានៅក្នុងសួតអានៅក្នុងច្រមុះអីវាធ្លាក់ទៅតាមនឹងដូចខ្ញុំនិយាយអញ្ចឹងអត់ជ្រាបចូលទៅក្នុងឈាមដើម្បីទៅសម្លាប់ទេក៏ប៉ុន្តែប្រព័ន្ធការពាររាងកាយទំនេរពីក្រពះពោះវៀនអញ្ចឹងទៅព្រួតសម្លាប់អាមេរោគផ្សិតដែលដុះនៅក្នុងប្រហោងច្រមុះឬក៏បំពង់កឬមួយក៏មាត់ឬមួយក៏ផ្លូវដង្ហើមហើយមួយទៀតយើងពេលដែលទម្លាក់ចំនួនផ្សិតនៅក្នុងប្រព័ន្ធរំលាយអាហារហើយយើងដាក់អាមួយទៀតដែលជ្រាបចូលក្នុងឈាមអញ្ចឹងពពួកនោះខ្ញុំឃើញគេប្រើសម្រាប់អ្នកផ្ទុកមេរោគអេដកុំឲ្យផ្សិតហ្នឹងវារាលដាលដុះដល់ស្រោមខួរឬមួយក៏កន្លែងផ្សេងទៀតដូចជាតងប្រមាត់ដូចជាថ្លើមអីអញ្ចឹងពោះវៀនអីអញ្ចឹងឃើញគេដាក់ដូស150ក្នុងមួយថ្ងៃជួនកាល200មីលីក្រាមក្នុងមួយថ្ងៃហើយញ៉ាំរាល់ថ្ងៃហើយរាប់ឆ្នាំតែបើសិនជាយើងមិនមានផ្ទុកមេរោគអេដយើងអាចញ៉ាំតែ50មីលីក្រាមឬក៏100មីលីក្រាមមិនបាច់ដល់ថ្នាក់150មិនបាច់ដល់ថ្នាក់200ទេយើងអាចញ៉ាំតែ50ទៅ100ឬក៏150ហើយបើសិនជាយើងញ៉ាំមួយថ្ងៃខានមួយថ្ងៃក៏បានជួនកាលយើងដាក់លេខ150តែញ៉ាំមួយថ្ងៃខាន2ថ្ងៃទៅ3ថ្ងៃតែយើងញ៉ាំឲ្យបាន 2-3 ខែយើងញ៉ាំរំលងគ្នាអញ្ចឹងឲ្យបាន 2-3 ខែគឺវាធ្លាក់ទាំងនៅក្នុងប្រព័ន្ធរំលាយអាហារទាំងក្នុងប្រព័ន្ធផ្លូវដង្ហើមប៉ុន្តែបើសិនជាយើងមិនព្រមឈប់ញ៉ាំស្ករក៏អត់ប្រយោជន៍ហើយបើយើងនៅតែបោះផ្ទះឲ្យហុយទ្រលោមក៏វាអត់ប្រយោជន៍យើងទម្លាក់អញ្ចឹងវាធ្លាក់ឲ្យវាដុះវិញជាក់ស្ដែងគឺយើងយកវាមកបណ្ដុះនៅក្នុងចានគ្រាន់តែដាក់ឲ្យយើងគ្របគម្រប5ថ្ងៃវាដុះឡើងពេញហើយអញ្ចឹងយើងព្យាបាលបានតែ5ថ្ងៃដែរហ្នឹងអញ្ចឹងណាយើងអស់មេរោគបានតែ5ថ្ងៃហ្នឹងអញ្ចឹងមេរោគចូលជាប្រចាំមកវិញដដែលហ្នឹងពេលញ៉ាំថ្នាំងាប់មេរោគអស់អញ្ចឹងទៅក៏ប៉ុន្តែ5ថ្ងៃទៀតដុះឡើងពេញដដែលអញ្ចឹងគឺឈប់បោះទាំងដាក់ទឹកជូតហើយពេលដែលយើងដាក់ទឹកជូតជួនកាលយើងជូតម្ដងយើងអត់ជូត 2-3 ថ្ងៃជូតមួយថ្ងៃខាន 2-3 ថ្ងៃប៉ុន្តែយើងអាចមានដូចយើងប្រើទឹក Airbiotic ឬក៏ទឹកប្រភេទគ្រាប់ក្រូចថ្លុងអាហ្នឹងសម្រាប់មេរោគបានច្រើនហើយអាហ្នឹងវាល្អជាងអាទឹកគ្រាប់ក្រូចថ្លុងហ្នឹងដោយសារនៅពេលដែលយើងសម្លាប់មេរោគគេថាគេដាក់ថ្នាំសម្លាប់មេរោគអញ្ចឹងពេលដែលសម្លាប់មេរោគធម្មតាវាអាចគ្រោះថ្នាក់ដោយសារមេរោគបាក់តេរីអត់សូវអីទេតែបើយើងសម្លាប់ផ្សិតពេលដែលផ្សិតងាប់ផ្សិតនៅរស់បញ្ចេញជាតិពុលបានឧទាហរណ៍ថា70មុខជាងតែពេលវាងាប់វាផ្ទុះដូចពេទ្យប៉ោងអញ្ចឹងតែអាជាតិពុលរបស់វាទូចនោះទូជាងផ្សិតឡើងខ្ញុំនិយាយ50ដងគេស្រាវជ្រាវទៅឃើញថាទំហំរបស់វាទូចមែនតែនទូជាងផ្សិត50ដងអញ្ចឹងអានោះផ្ទុះចេញមកពេញខ្យល់អញ្ចឹងបើយើងមិនប្រើគ្រាប់ក្រូចថ្លុងមិនអាចបន្សាបអាជាតិពុលនឹងកើតអញ្ចឹងវាអាចនឹងពុលដែរពេលដែលយើងទៅសម្អាតអញ្ចឹងហើយបានឃើញមានមនុស្សខ្លះពេលដែលគាត់ទៅសម្អាតគាត់ទៅសម្លាប់មេរោគហើយស្រាប់តែគាត់ឈឺមានន័យថាគាត់ទទួលរងឥទ្ធិពលនៃថ្នាំសម្លាប់មេរោគផងទទួលរងឥទ្ធិពលនៃជាតិពុលដែលយើងសម្លាប់ផ្សិតហើយវាបែកចេញជាតិពុលកាន់តែច្រើនអញ្ចឹងបើវានៅរស់បញ្ចេញបាន70មុខជាងអញ្ចឹងពេលវាងាប់ទៅជិត200មុខអញ្ចឹងវាពុលខ្លាំងនៅពេលនោះអញ្ចឹងការដែលយើងទៅបាញ់ថ្នាំសម្លាប់មេរោគក៏យើងត្រូវប្រយ័ត្នប្រយែងដែរខ្ញុំប្រើទឹកហ្នឹងធ្វើពីគ្រាប់ក្រូចថ្លុងគ្រាប់ក្រូចឆ្មាលឿងគ្រាប់ក្រូចឆ្មាខៀវគ្រាប់ក្រូចខ្វិចក្រូចចង់សក់គេចម្រាញ់យកទឹកវាហើយជួនកាលគេយកឲ្យយើងញ៉ាំហើយបើយកទៅសម្អាតយកទៅបោសខោអាវយកទៅបាញ់នៅលើពុកលើខ្នើយលើជញ្ជាំងអីអញ្ចឹងនៅក្នុងឡានទៀតបាញ់បានហើយអញ្ចឹងឃើញធ្លាក់អាសារធាតុគីមីធ្វើឲ្យឡានយើងធំមហិតបបន្ទប់ធំមហិតបអីហ្នឹងគឺធ្លាក់បានច្រើនគឺខ្យល់ដកដង្ហើមហ្នឹងវាបរិសុទ្ធច្រើនជាងមុនបើយើងមានមេរោគច្រើនអញ្ចឹងយើងអាចធ្វើមួយអាទិត្យម្ដងហើយដូចខ្ញុំប្រាប់អញ្ចឹងឈប់បោះផ្ទះអញ្ចឹងនៅផ្ទះខ្ញុំប្រើទឹកអែម្ដងទៅ2ដងហើយខ្ញុំប្រើទឹកគ្រាប់ក្រូចថ្លុងហ្នឹង1ដងក្នុងមួយអាទិត្យ
។